្រុងនៅប្រឡាយគ្នាតាមយានតាមនិកាយជាដើមហើយសាសនាក្នុងកម្ពុជាយើងដែលមែនតែនទៅស្រុកខ្មែរយើងនៅក្រំបើជាងគេជាងឯងយើងអត់តមានលោកណាទៅដើរបើកឡានបិណ្ឌបាតអីទេអត់តមានលោកជិះម៉ូតូជិះអីអីទេគឺអត់មានទេស្រុកខ្មែរយើងណាអន្តែស្រុកផ្សេងៗវាយើងមានវៀតណាមអីលោកគេបើកឡានទៅដូចតារាអញ្ចឹងទៅពត់ពោសត្វរត់ហើយហោតាមអីយ៉ាងទៅអេស្រុកថៃក៏ប្រសងដាក់ឡានបានដែរមានមានដែរជិះម៉ូតូទៀតនៅក៏មានដែរដែរបើតែក្នុងចន្លោះបញ្ញត្តិណាប៉ុន្តែអភិសមាចារបស់កម្ពុជាយើងនឹងគឺថាក្រាន់បែរហើយយើងថាភូមិមាភូមិមាក្រាន់បែរប៉ុន្តែភូមិមាមាន9និកាយនិកាយខ្លះក៏លោកត្រឹមត្រូវមែនហើយប៉ុន្តែនិកាយខ្លះឃើញលោកនេនឡើងឆាក់រំកវិស្បងកវិហំស័កពេញនឹងអានេះមិនមែនថារិះគន់អីទេប៉ុន្តែយើងចង់កលេសថាពុទ្ធសាសនាស្រុកខ្មែរយើងនៅសំណាងនៅក្រាន់បើដែលមានប្រសងលោកត្រត្រង់នៅអភិសមាចារៈនៅធម៌វិន័យអីបានក្រិតក្រមល្អប្រសើរជាម្ទេសចិត្តខាងគឺថាជាក់ស្ដែងគឺថាយើងកុំធ្វើបុណ្យចំពោះបុគ្គលណាអីកាលដែលយើងជាឆ្លាក្នុងពុទ្ធសាសនានេះយើងក៏បីអត់ទឹះចំពោះសង្ឃព្រោះរឿងខុសរឿងខូចនេះមិនមែនតែតែមានឥឡូវហ្នឹងទេយើងគិតមើលសម័យពុទ្ធកាលព្រះរាមាភិបព្រះអង្គគង់នៅផងនៅមានភិក្ខុសង្ឃលោកត្រូវទោសបរាជិកត្រូវទោសសង្ឃាទិសេសសង្ឃភេទលួចភេទអីនៅមានពេញទឹកពេញដីណាសម័យពុទ្ធអង្គលោកមានវចនមាននៅយុនៅគង់នៅផងហើយចុះតម្រុំតអស់ពីពុទ្ធអង្គទៅទៅមានតែអ្នកណាក្រាន់បើល្អគ្រប់សពនោះប៉ុន្តែរឿងខុសរឿងខូចទាំងអស់នោះវាជារឿងរបស់បុគ្គលទេជាក់ស្ដែងតែតែមានទីនិកាយធំធំជាបឋមប្រធានគ្រប់កម្មវិធីជាអន្តរជាតិព្រះទេពបញ្ជាអន្តរជាតិអីមិនមានអវត្តមានគណៈណាមួយទេគឺតើមានប្រវត្តមានតាមពីគណៈវាចាំបាច់ចឹងហើយចាំពីគណៈនេះជាអធិបតីស្មើគ្នាយ៉ាងខ្លួនមាននៅរាជៈឧបសិទ្ធត្រួតត្រាត្រួតត្រាយដឹកនាំព្រះធម៌វិន័យក្នុងកម្ពុជាទេសនឹងឲ្យប្រសើររត់ទៅដូចជា6អង្គស្មើហើយមកទល់បច្ចុប្បន្នសម្ដេចព្រះសង្ឃរាជទាំងពីរគណៈគណៈមហានិកាយមានម្ដេចទៀតម្ដេចកែអុកម្ដេចប្រហឹមម្ដេចណែជួនណាតម្ដេចពូតាតម្ដេចអគ្គដែលទាំងតែយើងចូលទីមកគត់ហើយគឺ6អង្គ6ព្រះអង្គ
ហើយសប្តាហ៍ថ្ងៃសម្ដេចបតិបត្តិមេទីស្ដីទីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះមហាសង្ឃរាជាទៅប្តីសប្តាហ៍ថ្ងៃដាក់មហានិកាយចូលអង្គទី7ណធម្មយុទ្ធណៃបាណៃផតកូផលទេអង្គស្រីទេពលឿនអេមកដល់សប្តាហ៍ថ្ងៃណៃប្រភិណាប្រាប់នៅនៅម្អងទៀតកណាតែមើលកណាជួយរកកណាចែងកណាច្រឡំណៃណែបានណៃផតកូអៀមណៃផលទេសម្ដេចអង្គស្រីណៃទេពលឿនអង្គទី6សប្តាហ៍ថ្ងៃណៃប្រាភិសរិណាអស់6អង្គដូច6អង្គដូចនេះណាថ្មីព្រោះតំតតគ្នាមកយ៉ាងណាតតនេះហើយតែសប្តាហ៍ថ្ងៃដាក់មហានិកាយអង្គទី6លោកទីមង្គតបាត់ទៅហើយស្ថាបនាអង្គថ្មីនេះមិនតាន់ទេប៉ុន្តែត្រួតត្រងតំណែងនេតិជាស្ដីទីកុសលនមតអង្គទី7ចឹងនេះគឺចំជាក់ពីពុទ្ធសាសនាទេរវាទក្នុងកម្ពុជាយើងនឹងយើងមិនមានប្រកាន់ដោយគណៈអីទេថ្ងៃនេះខ្ញុំគណៈទុកថាដូចជាចែកដំដែរចាឯកភាពសំណើមកទេសនាហ្នឹង4កម្មវិធីលៃយ៉ាងម៉េចបានគណៈធម្មយុត្តិ2គណៈមហានិកាយ2អត់មានលើសអត់មានខ្វះអីទេឬពីព្រឹកមិញបានជួបប្រសពនឹងព្រះបិតាសង្ឃរិទ្ធគុណម្ដងហើយនៅវត្តយុវមន្ត្រីនោះច្រើនជាងនេះមកហែ50000នាក់ឯណាកូនទៅគេបែបតិចវត្តទី2នោះក៏ច្រើនដែរវត្តទី3មិញហ្នឹងក៏ដូចជាច្រើនណាស់ដែរដល់វត្តទី4នេះស្បើយបន្តិចស្បើយទៅតូនទៅក្នុងថ្ងៃនេះហើយស្អែកចាប់ផ្ដើមពីខេត្តកែបនៅណាបាត់ដឹងថាឈ្មោះវត្តអីឡើយទេក៏ចាហើយក៏ភ្លេចបាត់ទេវត្តភ្នំរៀងខេត្តកែបហើយចេញពីនឹងទៅចូលវត្តស្រុកណែក៏ជ័យវិញហើយបានហោះទៅវត្តកំពង់ឆ្នាំងកម្មវិធីមួយទៅដែរនេះគឺណែរបស់សង្សារវត្តគឺមានសភាពយ៉ាងហ្នឹងដែរហើយពើណាជាប្រយោជន៍ចង់កាត់ទូតែនាំឲ្យភាពចម្រុងចម្រើនដល់ប្រសាសនាហ្នឹងគឺលៃយ៉ាងម៉េចយើងជាបរិស័ទកុំឲ្យមានវិវាទនឹងគ្នាព្រោះខ្មែរយើងធ្លាប់មានវិវាទគ្នាមានសាសនានិងសាសនាសម័យឬព្រះរាជវាំងទីក្រុងឧដុង្គមកតាំងរាជធានីនៅភ្នំពេញហ្នឹងព្រះមហាក្សត្រព្រះអង្គស្ថាបនាវត្ត2សម្រាប់សម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ព័ន្ធអនាឡោមនេះដែលយើងនៅវត្តប្រឡូមនេះសម្រាប់សម្ដេចព្រះសង្ឃរាជគណៈមហានិកាយហើយវត្ត
បន្ទុំតៃរាជវរារាមនេះណាស់ព្រះសង្ឃរាជគណៈតាមយុទ្ធកម្មកាតែណាច់សម្ដេចប្រសង់បាត់មានតែបញ្ហាអីទេប៉ុន្តែស្រាប់តែបរិស័ទសម័យដែលរើវាំងមកថ្មីថ្មីហ្នឹងប្រកាន់លោកកាន់លោកធម្មយុត្តប្រកាន់លោកធម្មកាឆ្លុះគ្នាមែនទេតែបើបរិស័ទនាំគ្នាឆ្លុះឆ្លុះយូរយូរដោយតែលោកទៀតវត្តសាស្ត្រពិតនេះហើយបណ្ឌបាទទៅចែកចែកស្ថានទីគ្នាទៅហ៊ានប៉ះគ្នាហ្នឹងអត់ស្រួលទេសម័យហ្នឹងអញ្ចឹងមកដល់បច្ចុប្បន្ននេះយើងអត់មានអញ្ចឹងទៀតទេប៉ុន្តែមកកំណត់ខ្លះនៅតែមានការប្រកាន់អញ្ចឹងចង់ឃើញតាមសាសនាតែបរិស័ទហ្នឹងមិនសាសនាមានការប្រកាន់មកអាជាមួយនឹងគណៈមហានិកាយគណៈធម្មយុត្តអីមិនជ្រះថ្លាជាមួយទេអីខ្លះទៅតាអេជ្រះថ្លាជាមួយគណៈធម្មយុត្តជ្រះថ្លាមួយគណៈមហានិកាយទេចុះឡើងចុះឡើងយើងធ្វើបុណ្យចំពោះគណៈឬក៏ថាយើងធ្វើបុណ្យចំពោះសង្ឃព្រោះថាចំពោះសង្ឃនេះមានអានុភាពណាស់បុណ្យតែនេះខ្ញុំកណ្ដាលខ្ញុំបុះទាំងទីចំណាក់ចូលវិសាមណេរមកខ្ញុំកណ្ដាលអត់តស្គាល់ថាស្អីយកស្អីកាយទេក្មេងៗមកនោះដល់តែបុះដល់តែបុះទៅមានអង្គជាខ្ញុំកណ្ដាលលោកគណៈធម្មយុត្តកូនសិស្សសម្ដេចគុំស្រីគ្រូធម្មរាជវុទ្ធាចារ្យធម្មសារោអមសាណាលោករាជាលោកជាប្រឧបជាដើមក្នុងសាមណេរបានបូសិក្សារៀនសូត្រក្នុងសំណាក់ធម្មយុត្តិកនិកាយនិងសិក្សារៀនសូត្រពធហោហាយមកបានទៅនៅដល់ថៃនោះត្រឡប់មកវិញបានដឹងថាអូនោះខ្មែរពួកយើងធំហើយហើយដឹងថាអូមានទីនិកាយចេះចឹងវាដាស់មានដឹងថាមានទីនិកាយអីកាលលើទៅទៅដល់តែបានបូដល់មកពេញឧបសម្បទាមិនមែនថាមិនជ្រះថ្លាក្នុងគណៈធម្មយុត្តិកនិកាយអីទេប៉ុន្តែឆ្ងល់ណាស់ហេតុអីក៏ឲ្យមាននិកាយទីអញ្ចឹងក៏ក្រោយវិញបានបួសសាមណេរដល់អាយុពេញឧបសម្បទាយ៉ាងណាក៏ពេញឧបសម្បទាក្នុងគណៈធម្មនៅគណៈមហានិកាយទៅបានសិក្សារៀនសូត្រថាអូណូទាំងពីរនេះមានអានុភាពក្រិតក្រមមេន័យអធិស័យក្នុងពុទ្ធវាទទាំងមួយចឹងហើយអត់មានអីចាំបាច់ទៅថាយើងរើសអើងអីទេតែខ្ញុំកណ្ដាលខ្ញុំនេះដល់ថ្ងៃនេះអត់មានទៅរើសអើងមកកម្មអីទេគឺថាគណៈណាក៏ប្រោកកោតក្រែងតាមលំដាប់ភាសាតាមលំដាប់ឋានានក្រមយ៉ាងតែហើយឫសិននេះទីទាំងពីរអង្គទាំងទីគណៈនេះគ្មានប្រយោជន៍ទីបំបត្តិហ្នឹងវាមិនຕົកទេគឺតែគិតយ៉ាងទៅទីហោថាបើគណៈមហានិកាយមានតែប្រយោជន៍គណៈធម្មយុត្តគ្មានប្រយោជន៍រាជរដ្ឋាភិបាលក្រោយពីសង្គ្រាមនេះគេមិនប្រកាសអីទេ
ហើយបើសិនជាគណៈណាមួយឥតមានប្រយោជន៍ឥតមានសារៈនោះគឺថាគេមិនទុកទេប៉ុន្តែបើកលែងឲ្យដល់ឫសគល់ទៅគឺថាហាក់បីដូចជាភ្នែកស្ដាំភ្នែកឆ្វេងហាក់បីដូចជាដៃស្ដាំដៃឆ្វេងហាក់បីដូចជាជើងស្ដាំជើងឆ្វេងអញ្ចឹងគឺថាបើអាស្រ័យគ្នាទៅសេចក្តីសុខសេចក្តីចម្រើនផងកើតមានក៏កើតមានហើយព្រះរាជាក្នុងកម្មពុទ្ធិទេសយើងទំកំទំកានទាំងពីរគណៈស្មើភាពគ្នារាជពុពសិទ្ធរហូតដល់រដ្ឋភិបាលរហូតដល់រដ្ឋធម្មនុញ្ញចែកឲ្យសម្ដេចព្រះសង្ឃរាជទាំងពីរគណៈជាសមាជិកក្រុមប្រឹក្សារាជសម្បត្តិទៅទៀតបាទបានន័យថាការគ្រងរាជបល្ល័ង្ករបស់ស្ដេចផែនដីក្នុងកម្មពុទ្ធិទេសយើងក្រៅក្រៅគឺថាត្រូវតែឆ្លងកាត់បាច់ប្រសង្ឃរាជទីគណៈនឹងចូលរួមជ្រើសតាំងតែទៅមាននៅសិទ្ធិគ្រប់គ្រាន់ក្នុងការឡើងក្រមប្របរមរាជសម្បត្តិអញ្ចឹងគឺថារដ្ឋធម្មនុញ្ញគិតដិតដល់ណាស់យកចិត្តទុកដាក់ណាស់ចំពោះពុទ្ធសាសនាទាំងទីគណៈក្នុងកម្ពុជាទេប៉ុន្តែមានគម្រោងខ្លះចង់មកបង្កើតគណៈមួយទៀតប៉ុន្តែរាជរដ្ឋាភិបាលរបស់យើងមិនទទួលស្គាល់តែគិតថាត្រឹមតែទីគណៈនេះគ្រប់គ្រាន់ហើយគ្រប់គ្រាន់សម្រាប់បរិស័ទគោរពបូជាគ្រប់គ្រាន់សម្រាប់បរិស័ទជ្រះថ្លាជួយជ្រោមជ្រែងទំនុកបម្រុងតែប៉ុន្តែសប្តាហ៍នេះដោយសារក្រោយពីសង្គ្រាមមកអ្នកធម្មយុត្តមិនសូវមានអ្នកបួសអូខេតែក៏ចំនួនកើនឡើងយឺតសមាជិកគ្រួសាររៀងយឺតបន្តិចរហូតដល់វត្តខ្លះធ្លាប់ជាអតីតវត្តធម្មយុត្តទៅក៏ត្រូវបានគណៈមហានិកាយគង់ទៅហើយក៏មិនដឹងធ្វើម៉េចមានតែបង្កើតវត្តថ្មីយ៉ាងមកហ្នឹងហើយដើម្បីតពូជពងហើយយើងជាបរិស័ទហ្នឹងគឺថាកុំមើលបំណាំក៏បីជួយជ្រោមជ្រែងយីមែនតើព្រះពុទ្ធសាសនាទាំងពីរគណៈនេះអភ័ព្វដូចគ្នាក្រោយពីបបខ្មែរក្រហមចូលមកកាន់កាប់មកគេថាគេមិនមែនរំលាយតែមួយណាទុកមួយអីគេថាគេកំទេចទាំងអស់អញ្ចឹងរងគ្រោះដូចតែគ្នាហ្នឹងក្រោយពីរំដោះមកត្រូវបង្កើតមកពីបាតដៃទៅទេដូចគ្នាប៉ុន្តែដោយសារតែណធម្មយុត្តយើងមកក្រោយកើតវិញក្រោយណមហានិកាយម្ដេចព្រះជាគណៈទាំង7ព្រះអង្គដែលបានទទួលឧបសម្បទាឆ្នាំ1979ចាប់ផ្ដើមបួសមកក៏លោកត្រង់គណៈមហានិកាយប៉ុន្តែណធម្មយុត្តរងចាំរហូតដល់បកលណាព្រះបរមរតនកោដ្ឋព្រះអង្គបានយាងចូលកាន់ប្រទេសវិញបានគណៈធម្មយុត្តបានដង្ហែមកអង្គព្រះមហាក្សត្របតាដែលអញ្ចឹងរៀងយឺតច្រើនឆ្នាំដែរពី79មកដល់93ប៉ុណ្ណាយឺតច្រើនឆ្នាំដែរហើយក៏ចាប់ផ្ដើមបង្កើតស្ថាបនាពីនំមកវិញមកការស្ថាបនានឹងវិញមកអញ្ចឹងគឺថាតកាណាកើតក្រោយគេរឿងយឺតជាងគេនឹងហើយអញ្ចឹងពុទ្ធបរិស័ទយើងក៏មើលតអ្នកលឿនមើលអ្នកក្រោយផងអញ្ចឹងណាបើសិនតពុទ្ធសាសនាខ្មែរទាំង
ទាំងអស់ទេអញ្ចឹងហើយបួននៅក្នុងគណៈមហានិកាយក៏ឃើញមានច្រើនហើយហើយការរីករត់ដុតដាលក៏មានច្រើនគួរឲ្យកត់សម្គាល់ដែរប៉ុន្តែកលេសមកណធម្មយុទ្ធយើងមាននៅប្របាទនៅឡើយបើយើងចិត្តចិត្តពី GDP នៃប្រជាពលរដ្ឋដែរថានៅខ្វះខាតដល់ណាមហានិកាយព្រៀបបីដូចជាមាន GDP រួចផុតពីកើថាពីពីប្រជាជនក្រីក្រចូលទៅកាន់ប្រជាជនមធ្យមហើយតែគណៈធម្មយុទ្ធនៅក្នុងស្ថិតនៅក្នុងជីវភាពបាឡើយអញ្ចឹងគឺថាយើងក៏បីលៃយ៉ាងម៉េចជួយមើលផងណាជាជនខេត្តកពតឃើញខេត្តកពតសម្បូរគណៈធម្មយុទ្ធច្រើនខេត្តកំពង់ឆ្នាំងដូចខ្ញុំមិនណាដូចមានតែមិនដល់5វត្តផងទេណា5វត្តនៅនេះ27គណៈធម្មយុទ្ធស្នោអត់ទេនៅមាន15 6វត្តប៉ុណ្ណឹងទេហើយឥឡូវអូច្រើនច្រើន20ជាងនេះច្រើនហើយកំពង់ឆ្នាំងអត់ទេនៅសល់5 6វត្តប៉ុណ្ណឹងហើយណាព្យាយាមបង្កើតថ្មីនៅជាអាស្រមអីផងបូកចូលគ្នាបានប៉ុណ្ណឹងហ្នឹងហើយហ្នឹងគឺថាបើកាលណាពុទ្ធសាសនារីកដុះដាលទៅយើងចិត្តថាអត់ប្រយោជន៍ប៉ុន្តែគិតមែនតែនទៅប្រយោជន៍មិនប្រយោជន៍ស៊ីសងនឹងយើងយកមកពិចារណាទេព្រោះថាយើងគិតតែកសាងវត្តបំផ្លាញលុយជាតិខ្វាញ់លុយរត់អត់ទៅប្រយោជន៍នេះគិតខុសហើយព្រោះថាជាតិមានឬក្រអត់មានអាស្រ័យនៅលើវត្តអារាមទេជាតិមានអក្រអាស្រ័យលើប្រជាពលរដ្ឋមានស្មារតីទំនួលខុសត្រូវបានប៉ុណ្ណាហើយអញ្ចឹងបើតែចង់ឲ្យប្រទេសជាតិនឹងរីកចម្រើនជាពលរដ្ឋខំប្រឹងសិក្សារៀនសូត្រខំប្រឹងបង្កើតឱកាសការងារឲ្យខ្លួនឯងបានន័យថាឲ្យខ្លួនឯងមានសមត្ថភាពក្នុងការបំពេញការងារនឹងចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទយើងចេះតែត្អូញត្អែងថាអត់ការងារធ្វើប៉ុន្តែពេលខ្លះការងារមិនអត់ទេប៉ុន្តែយើងអត់ចេះធ្វើហ្នឹងគឺរឿងដែរប្រូក្រុមហ៊ុនដែលមកវិនិយោគក្នុងស្រុកសប្តាហ៍ថ្ងៃគឺមិនមែនដូចយើងពីដើមមកទេណាគឺតែត្រូវការអ្នកចេះដើម្បីទៅបម្រើការងារឲ្យគេដល់តែយើងអត់ចេះយើងទៅធ្វើការអត់កើតតារតិកាកើតមានតែរត់ទៅថៃទៅអីទៅការងារស្រួលស្រួលអីចឹងតែអញ្ចឹងអានេះមិនថាការដែលបង្កើតឱកាសការងារមិនមែនតែមានការងារតែម្យ៉ាងឈ្មោះថាឱកាសទេចោតតែយើងចេះបំពេញការងារនឹងផងទៅជាឱកាសវត្តអារាមអត់មានតកតងជាមួយនឹងវិស័យដែលវត្តច្រើនទៅប្រទេសលហេមលហាអីទេគឺអត់ព្រោះការកសាងវត្តនេះមិនមែនជាលុយបងពុនទេតើបានណាមិនបរិស័ទបងពុនហើយយកលុយពុនហ្នឹងទៅធ្វើវត្តទេជាសទ្ធាដែលបរិស័ទមានប៉ុណ្ណាគាត់ចេះឆ្លាប៉ុណ្ណាគាត់ធ្វើប៉ុណ្ណឹងត្រង់នេះហើយដែលជាការកើតឡើងជាសក្តានុពលមួយដែរក្នុងការជំរុញឲ្យវិស័យពុទ្ធសាសនាហ្នឹងផ្សាយភាយឡើងក្នុងកម្ពុជាទេហើយក៏ជាចលករមួយអភិវឌ្ឍតាមតំបន់ផងដែរ
ដោយតួយ៉ាងកន្លែងហ្នឹងជាតំបន់ដាច់ស្រយាលមានជើងភ្នំ3ពាត់ជុំវិញអញ្ចឹងតែកាលណាមានវត្តអារាមនៅទីនេះពុទ្ធបរិស័ទមានកន្លែងជួបជុំបានទៅមកហើយណាក៏ដូចថ្ងៃហ្នឹងអញ្ចឹងតែនៅបើសិនអត់មានវត្តអារាមនៅទីហ្នឹងទេអត់មានកម្មវិធីសាសនាក្នុងទីហ្នឹងទេលោកអាចារ្យបានមកដល់កន្លែងហ្នឹងទេអ្នករាល់គ្នាបានមកដល់កន្លែងហ្នឹងទេជាក់ច្បាស់ណាគឺថាអត់អញ្ចឹងកាលណាកន្លែងណាដែលគេមិនទៅកន្លែងហ្នឹងហាក់បីដូចទីរហោឋានមួយដែលគេទុកចោលអញ្ចឹងបើទោះតែរស់នៅវិជាពររស់នៅក្នុងទីនោះក៏រស់នៅក្នុងជីវភាពមួយដែលតែតោតដែរប៉ុន្តែបើកន្លែងហ្នឹងមិនថាឆ្ងាយប៉ុណ្ណាទេឲ្យតែមានមនុស្សម្នាចេញចូលទៅមកច្រើនទីនោះជួយជាចលករមួយឲ្យសេដ្ឋកិច្ចក្នុងមូលដ្ឋានដើរឬក៏ថាលើកជីវិតជីវ៉ាក្នុងតំបន់នោះឲ្យមើលទៅមានភាពស្រស់បំព្រងសមរម្យក៏បីខ្លះអាហ្នឹងគឺថាការដែលបង្កើតវត្តអារាមហ្នឹងវាមានអញ្ចឹងហើយជាពលរដ្ឋក្នុងស្រុកទេសយើងគឺថាបើសិនតែអត់មានវត្តវាដូចតែតោលអញ្ចឹងដូចឥឡូវហ្នឹងនៅសិតតែជើងភ្នំជុំវិញបើអត់មានវត្តនៅកណ្ដាលទេដូចជាពលរដ្ឋហ្នឹងនៅតែឯងឆ្ងាយលំលោយពីសហគមន៍អញ្ចឹងប៉ុន្តែបើសិនតែមានវត្តកើតឡើងកន្លែងហ្នឹងមួយអញ្ចឹងទៅជាពុទ្ធបរិស័ទនៅជុំវិញហ្នឹងមើលទៅហាក់បីដូចជាសហគមន៍មួយដែលពេញលក្ខណៈពេញរូបរាងព្រោះសាសនាឬសាស្រុកណាក៏មានដែរយើងគំថាជប៉ុនគេអភិវឌ្ឍគេមិនគោរពសាសនាខុសហើយជប៉ុនក៏មានវត្តរហូតដល់លោកស្រុកគេយកប្រពន្ធបានទៅទៀតនោះជួងកាលគេសួរថាបួសប្រមាណប្រសាហើយបួស70ប្រសាអីហើយហើយណែនាំនេះប្រពន្ធនេះកូនចឹងដែរលោកណែទី B ណាគឺថាមានប្រពន្ធផងពេលកើតពេលមានប្តីមានប្រពន្ធចឹងទៅពេលដែលមានកូនមកកូននោះបួសតតែហើយទៅណាទៅណីចឹងទៅលោកគេដប់ម៉ូតូអាធំធំហ្នឹងគេដឹកប្រពន្ធលោកកូនលោកហ្នឹងតែណែចិនក៏មានពុទ្ធសាសនាគេដែរមានសាសនាអញ្ចឹងតែគឺថាក្រោះនៅប្លែកគ្នាតាមយានតាមនិកាយជាដើមហើយសាសនាក្នុងកម្ពុជាយើងមិនមែនតែទៅស្រុកខ្មែរយើងនៅក្រំបើជាងគេជាងឯងយើងអត់តមានលោកណាទៅដើរបើកឡានបិណ្ឌបាតអីទេអត់តមានលោកជិះម៉ូតូជិះអីអីទេគឺអត់មានទេស្រុកខ្មែរយើងណាអន្តែស្រុកផ្សេងផ្សេងវិញយើងមានវៀតណាមអីលោកគេបើកឡានទៅដូចតារាអញ្ចឹងទៅពត់កសត្វរត់ហើយហោតាមអីយ៉ាងទៅអេសុខថៃក៏ប្រសងដាក់ឡានបានដែរមានមានដែរជិះម៉ូតូទៀតនៅក៏មានដែរដែរបើតែក្នុងចន្លោះបញ្ញត្តិណាប៉ុន្តែអភិសមាចារបស់កម្ពុជាទេសយើងនឹងគឺថាក្រំបែរហើយយើងថាភូមិមាភូមិមាក្រំបែរប៉ុន្តែភូមិមាមាន9និកាយន
និកាយខ្លះក៏លោកត្រឹមត្រូវមែនហើយប៉ុន្តែនិកាយខ្លះឃើញលោកនេនឡើងឆាក់រំកវីស្បងកវីហំស័កពេញនឹងអានេះមិនមែនថារិះគន់អីទេប៉ុន្តែយើងចង់កលេថាពុទ្ធសាសនាស្រុកខ្មែរយើងនៅសំណាងនៅក្រនបើដែលមានប្រសងលោកត្រត្រង់នៅអភិសមាចារៈនៅធម៌វិន័យអីបានក្រិតក្រមល្អប្រសើរជាម្ទេសចិត្តខាងគឺថាជាក់ស្ដែងគឺថាយើងកុំធ្វើបុណ្យចំពោះបុគ្គលណាអីកាលដែលយើងជាឆ្លាក្នុងពុទ្ធសាសនានេះយើងក៏បីឲ្យទឹះចំពោះសង្ឃព្រោះរឿងខុសរឿងខូចនេះមិនមែនតែមានឥឡូវហ្នឹងទេយើងគិតមើលសម័យពុទ្ធកាលព្រះរាមាវភាព្រះអង្គគង់នៅផងនៅមានភិក្ខុសង្ឃលោកត្រូវទោសបរាជិកត្រូវទោសសង្ឃាទិសេសសង្ឃភេទលួចភេទអីនៅមានពេញទឹកពេញដីណាសម័យពុទ្ធអង្គលោកមានវចនមាននៅយុនៅគង់នៅផងអាចតម្រង់តអស់ពីពុទ្ធអង្គទៅព្រមមានតែអ្នកណាក្រាន់បើល្អគ្រប់សពនោះប៉ុន្តែរឿងខុសរឿងខូចទាំងអស់នោះវាជារឿងរបស់បុគ្គលទេជាក់ស្ដែងគឺថាយើងក៏បីប្ររពចំពោះសង្ករតនៈទៅវិញទៀតព្រោះសង្ករតនៈមានអានុភាពណាដូចចុងសាសនានឹងអញ្ចឹងសាសនាក្រោយពីកន្លងទៅជិតដល់ឆ្នាំ5000គឺថាចាប់ពីពុទ្ធសាសនា4000ទៅពុទ្ធសាសនាបាន4000ទៅគឺថាលែងមានប្រសង់អីស្លៀកស្បង់ជីវរប្រដាប់សង្ឃាដីអីអញ្ចឹងហើយមានតែលោកចងចតីក្រហមនឹងកោដៃអីបន្តិចទៅសន្មតថាជាប្រសង់ឬក៏ថាសៀតកំបោះក្រហមនៅតិចអីបន្តិចទៅសន្មតថាជាអ្នកបុស្សអីអញ្ចឹងទេប៉ុន្តែព្រះអង្គកដមេភិព្រះអង្គថាបើសិនជាដល់ថ្នាក់នោះក៏ដោយសំធ្លាក់ដល់ថ្នាក់នោះហើយក៏ដោយបើសិននេះប្ររពធ្វើបុណ្យឧទ្ទិសចំពោះសំនៅតែបានផលអញ្ចឹងនៅតែបានផលចុះយើងចាំបាច់ទៅគិតអីដល់សំដល់ដល់សម័យនោះមកត្រឹមតែសពថ្ងៃប្រទេសចិត្តខាងប្រទេសខ្លះទៅប្រសងសេចខោពអាអីបាត់បដាបដាទៅហើយហ្នឹងហ្នឹងហើយអញ្ចឹងហើយតែមកទៀតវាពេញចឹងដូចគ្នាអញ្ចឹងដូចគ្នាចាំមកដល់យើងក៏ទៅតន់មានឱកាសដែលយើងកើតតន់ប្រសងនៅត្រត្រង់ព្រះវិន័យនៅត្រត្រង់បរិយត្តិអតិបត្តិបូជាបានខ្ជាប់ខ្ជួនសំរុំក្នុងអភិសមាចារៈហ្នឹងគេថាក៏បីលៃយ៉ាងម៉េចយើងនាំគ្នារົບចាស់ស្លាមពេញបន់ពេញកសលទៅដែលអញ្ចឹងហ្នឹងក៏សាងរោងអបោសត្វស្ថាននៅភ្នំលំចាំងកហបហ្នឹងណាណាងាយណាងាយចាំងកហបហ្នឹងគឺថាលោកបានកសាងនៅរោងអបោសត្វហ្នឹងបានឡើងគ្រឹះមកហើយអញ្ចឹងហើយយើងលើយ៉ាងម៉េចគឺថាក៏បីជួយណាស់ណែជ្រុំជ្រែងព្រះអង្គឲ្យឆាប់ហើយទៅប៉ុណ្ណឹងមិនយូរទេបើសិនជាឯណោមមានសាមគ្គីគ្នាមួយឆ្នាំពីឆ្នាំនេះរួចរាល់អស់ហើយប៉ុន្តែបើសិនតែយើងຕົកចោលទេ20ឆ្នាំដឹងអមិនថាហើយយើងសាមគ្គីគ្នាខ្ញុំកណាជឿថាកើតហ
អូមិនធំអីប៉ុន្មានណាមើលតាមកំលូខ្លាំងទៅមកនៅតែមានថាវិការគ្រប់គ្រាន់ជាងទៅធ្វើ10ខែអីចាំហើយបាត់ហើយតែបើខ្វះធនធានទេអាហ្នឹងតកលេងមើលបរិស័ទនឹងហើយកុំមករោលោកទៅពេលលោកយកប្រយោជន៍ឲ្យណាណាដូចថ្ងៃហ្នឹងអញ្ចឹងបានលោកទៅនិមន្តព្រះអង្គមនីបានយកនាំនាងមកទៅដល់លោកដល់ខ្ញុំណាស់ស្មាតទៅបាត់ទៅចៅលោកចៅបានហ្នឹងហ្នឹងគេហៅលោកមិនស្គាល់ឧបការៈគុណទេអញ្ចឹងហើយយើងមិនឲ្យមករត់ថ្ងៃអីទេប៉ុន្តែលីអីមិនក៏ប្រដឹករឹកលោកនៅហិនចូលឆ្នាំជុំអីទៅមាននៅដីជាថ្លាដើម្បីជួយជួយនុបរងការកសាងនឹងឲ្យបានរួចរាល់ព្រោះមើលទៅដូចជាតលាយដែរដីមិនតាន់ឃើញតំណងអីកើតទេឃើញបានសាលាឆាន់ហើយអញ្ចឹងថាយើងធ្វើវិហារមួយទៀតទៅក្រាន់បានធ្ងន់ធ្ងន់កន្លែងអវាសវត្តនឹងដែរនោះយើងបើដាក់ចិត្តដាក់កាយថាធ្វើកើតលឿនប៉ុន្តែបើយើងអត់ទេថាងាយទេហើយមុននឹងឲ្យគេអាណិតហ្នឹងគឺថាត្រូវតែយើងប្រឹងប្រែងខ្លួនឯងពីខ្ញុំកណ្ដាលវត្តខ្ញុំកណ្ដាលដំបូងដៃឡើងម៉ោង2យប់អីមិនទាន់ក្រោកចេញពីទឹកឡើយទេខ្ញុំកណ្ដាលអីក៏នៅក្នុងទឹកនឹងទាំងអស់គ្នានឹងដែរនៅធ្វើអីនៅបាខ្សាច់តាមស្ទឹងវត្តខ្ញុំកណ្ដាលមានអូកណ្ដាលណាគឺថាខ្សាច់បងខ្សាច់ហ្នឹងថ្ងៃឡើងក៏អត់មានគ្នាធ្វើទេគឺមិនបានច្រើនទេមានតែលោកដោកណាប៉ុន្តែដល់ថាយប់ឡើងអ្នកស្រុកអ្នកភូមិគេមកជួយពេលទៅនេះពីរៀនហើយត្រូវមករយៈមុនកូវីដគេបិទស្រុកបិទប្រទេសអញ្ចឹងទៀតអត់ណាទៅណាហ្នឹងយប់ឡើងគឺថាចាប់ពីម៉ោង5ល្ងាចនឹងរហូតដល់ម៉ោង2យប់នោះនាំគ្នាជួនខ្សាច់ធ្វើវិហារធ្វើនេះធ្វើនោះអញ្ចឹងទៅដីអីហ្នឹងរហូតដល់ដល់សប្តាហ៍ថ្ងៃគេឃើញគេអាណិតទៅគេជួយជុំជ្រែងនឹងកិច្ចការងារកសាងអញ្ចឹងមិនមែនសុកសុកគេមកអាណិតយើងទេតតរាយើងធ្វើសិនពេលដែលគេឃើញពីតម្លៃនៃការតស៊ូរបស់យើងគេចេះគិតហើយថាការតស៊ូនេះមិនមែនជាសម្រាប់បុគ្គលណាទេជាសម្រាប់សាធារណប្រយោជន៍សត្វសាអញ្ចឹងហើយក៏បរិស័ទលោកមានសទ្ធាឬក៏អ្នកដែលមានឧបនិស្ស័យហ្នឹងគឺមកជួយជ្រោមជ្រែងហើយប្រគល់ម្ចាស់ចង់កសាងលឿនគឺថាចម្រើនពុទ្ធានុភាពឲ្យរឿយរឿយបានន័យថាវត្តរបស់ភិក្ខុសង្ឃហ្នឹងគឺថាយកវត្តព្រឹកល្ងាចវាយគុំព្រះកុំឲ្យខានម៉ោង5ឡើងឡើងកន្លែងលៃទាំងសាលាឆាន់ឬក៏យ៉ាងម៉េចហើយគុំព្រះ
ម៉ោង4ទៀបភ្លឺឡើងក្រោកថ្វាយអង្គុំព្រះព្រលឹមឡើងចេញបណ្ឌបាទអានិសង្ឃនឹងជួយអញ្ចឹងខ្ញុំកណាអនុវត្តមកបានជោគជ័យហើយទៀតបានហ៊ានប្រគេនព្រះថាមិនបាច់ទៅប្រៃអង្គាឃោសនាអីក្នុងមហាទេជាខ្ញុំកណាតែប្រឹងធ្វើឲ្យតែល្អតែតែនៅដល់ព្រៃស្មោសានៅណាគឺទៅវែករត់តរឃើញតែអញ្ចឹងបើសិនតែយើងប្រឹងតែប្រៃអង្គាឃោសនាហើយមិនប្រឹងបប្រតិបត្តិទេអាហ្នឹងទៅតែគេជួយក៏វាមិនច្រើនដូចអ្វីដែលបានមកអំពីផលនៃសមណៈបប្រតិបត្តិដែរបានគេឆ្ងល់ថាចូលព្រះអង្គម្នាក់វាស័យលោកមានអានុភាពអីលោកតែខ្ញុំកណាថាมันមានអានុភាពអីទេប៉ុន្តែពុទ្ធានុភាពមានអានុភាពធម្មានុភាពមានអានុភាពសង្ឃានុភាពមានអានុភាពផលនៃសាមណៈបូជានេះផលនៃសាមណៈបប្រតិបត្តិនេះបានអ្វីនៅការបូជាហើយខ្ញុំកណាឆ្លងកាត់ការបប្រតិបត្តិមកហើយឆ្លងកាត់ការគោរពអស់គុណនៃព្រះត្រៃរតន៍ឲ្យខ្ជាប់ខ្ជួនល្អប្រពៃមកហើយហើយរាល់ថ្ងៃហ្នឹងដែលដើរទៅហ្នឹងក៏មិនមែនដើរកាត់មហាជនហ្នឹងក៏មិនមែនទៅដើរអីសោតលិនថោងសារកាយណាស្នៃស្នោអាគមអីមិនមែនទេគេចេះច្រឡំទៅហើយដែលមាត់ជីបអូជីបអូហ្នឹងភាវនាទៅពុទ្ធគុណទេព្រោះថាអ្វីលើលោកហ្នឹងដែលធំក្រៃលែងជាងពុទ្ធានុភាពនោះវាមិនមាននឹងចឹងទៅចម្រើនពុទ្ធានុភាពទៅព្រះបរិត្តទៅហើយលោកលោកទាំងឡាយណាមានឧបាយមានសក្តីអធិដ្ឋានប្រាថ្នាចង់បានណាដល់អំណាចពុទ្ធានុភាពហ្នឹងសូមឲ្យសម្រេចទៅមានតែប៉ុណ្្នឹងទេប៉ុន្តែពុទ្ធានុភាពមានអានុភាពបើទោះតែទៅដល់ទីណាកន្លែងណារំលែងមនុស្សទេវតាសាទរចឹងតែនឹងផលរបស់អីផលរបស់ពុទ្ធានុភាពក្នុងការបប្រតិបត្តិចឹងផលនៃសាមណៈបប្រតិបត្តិបានអ្វីនៃការបូជាចេះបានដែរអស់លោកខ្លះលោកជាឆ្លើយព្រះអង្គវិញ្ញាវិស័យលោកមានអានុភាពអីលោកលោកទៅណាលោកជិះឡានទៅលោកមានតែហោះមានតែអីប៉ុន្តែរឿងហ្នឹងវាពិតអញ្ចឹងពុទ្ធានុភាពលោកមានអានុភាពអញ្ចឹងទៅមានស្នេហ៍ណាក៏ទៅដាក់មនុស្សរាប់ម៉ឺនរាប់សែនឲ្យត្រូវនោះយើងអង្គុយគិតញ៉ែទៅអូបើសិនចេះស្នេហ៍ដាក់មនុស្សរាប់កលាស់នគរអញ្ចឹងមិនបាច់ទេណងហើយបើសិនជាគ្រូអគមវិញតែគេចេះស្នេហ៍ម្លឹងដឹងប្រពន្ធប្រមាណតែនឹងវាមានមន្តអាគមឯណាតែដាក់ទៅត្រូវមនុស្សរាប់ម៉ឺនរាប់សែនអត់ទេប៉ុន្តែស្អីយទីអាងបើខ្ញុំកណាត់ស្មាថាពុទ្ធានុភាពនឹងយទីអាងផលនៃសមណៈបប្រតិបត្តិនឹងយទីអាងកុំកុហកគេទៅកុំភូតភរគេទៅកុំបោកប្រាស់គេទៅហើយប្រឹងតែធ្វើខ្លួនឲ្យតែល្អទៅហើយចម្រើនពុទ្ធានុភាពឲ្យរឿយៗទៅគឺការយកវត្តបប្រតិបត្តិព្រឹកល្ងាចហ្នឹងតែឲ្យខ្ជាប់ខ្ជួនអ្នកស្រុកគេធ្វើស្រែហាភ្លៀងផងហាក្តៅផងលីស៊ីម៉ង់លីជីលីអង្គលីស្រូវលីកន្ទក់លីអង្គលគេមិនថាធ្ងន់តែយើងមានតែអីក្រោនដល់ជីវកប្រដាប់សំទេក្តីព្រឹកឡើងក្រថ្វាយគុំព្រះហ្នឹងនោះព្រលឹមឡើងចេញបិណ្ឌបាតតែព្រះសង្ឃវត្តខ្ញុំកណាម្ចាស់ម៉ោង7ដល់វត្តវិញហើយចេញបិណ្ឌបាតក
គ្រាន់តែយកអរុនរួចនឹងមួយខែចូលវស្សាគឺថាគ្រាន់តែប្រសំយកអរុនរួចក៏មកដាច់វស្សាទុកចេញទៅបិណ្ឌបាតហើយព្រោះចង្ហាន់ព្រឹកមិនរៀបចំឲ្យទេចង្ហាន់ត្រង់ក៏មិនរៀបចំឲ្យដែរទេតាទោះច្រើនប៉ុណ្ណាគឺថាដាច់ខាតប្រសំទៅចេញបិណ្ឌបាតហើយបិណ្ឌបាតមិនមែនតែបិណ្ឌបាតយកលុយយកកាក់ស្អីទេគឺបិណ្ឌបាតយកតែចង្ហាន់សម្រាប់ត្រត្រង់ជីវភាពរបស់សង្ឃខ្លួនទី1កុំឲ្យលោកនេនខ្ជិលផងព្រោះតែអត់បិណ្ឌបាតពេញចឹងទេគឺថានាំនេះដេកដឹងដល់ម៉ោងប្រហែលអញ្ចឹងទៅព្រលឹមឡើងដឹងតែក្រោកយកណែវត្តប្រឹករួយថ្វាយគុំឬភ្លឺអាលើប្រដាប់ស្បង់ជីវោបានចេញបណ្ឌបាអង្គណាអត់ទៅបិណ្ឌនោះអត់ឆាន់ទៅបាទព្រមបុះហ្នឹងមុនបុះគ្រូសូត្រកម្មវិជ្ជាលោកសួរតាយ៉ាងប៉ាតោឯណាបាទនោះមិនយ៉ាងខំដល់នេះបាទអាមេផាន់ទេបាទខ្ញុំកណាអញ្ចឹងពេលញ៉ាត់ចតុថកម្មវិចារឡើងជាភិក្ខុគឺថាគេចែកឆ្នាំងទឹកមកឲ្យហើយសម្រាប់ចិញ្ចឹមជីវភាពក្នុងភ្នោះបើដរាបណានៅតែពោះត្រូវអាស្រ័យការបណ្ឌបាតអស់មួយជីវិតនិស័យ4ដែលទៅឧបជាផ្ដាំដល់តែអញ្ចឹងដល់តែអញ្ចឹងយើងប្រព្រឹត្តគោរពតាមត្រូវបានទៅអូសើអីប្រសងហេតុអីបានគេចាំបាច់ឲ្យបិណ្ឌបាតកាលណាប្រសងបិណ្ឌបាតញាតិស្រឡាញ់ទៅនៅក្នុងវត្តទេគុណម្ចាស់ជឿខ្ញុំកណាទៅអ្នកសុខគេមិនសូវរាប់រងទេប៉ុន្តែបើប្រគល់ម្ចាស់មុនបិណ្ឌបាតរាល់ថ្ងៃរាល់ព្រឹកបាត់តែមកព្រឹកគេសួររកគេឆ្ងល់ហ្មងមិនបានតែបាត់លោកសើទំនឹងអូលោកអភិជនលោកអីនាំនេះខ្នាខ្នៃណាហើយបានដឹងទីសុខទុក្ខរបស់វិជាពរដ្ឋក្បែរខាងអូអានេះកើតអីមនុស្សកើតអីមនុស្សយើងពេលខ្លះមិនត្រូវការអំណោយចំនួននេះទេគ្រាន់តែត្រូវការការលើកទឹកចិត្តបន្តិចឧទាហរណ៍ថាបើទៅទៅបិណ្ឌបាតទៅឃើញផ្ទះអ្នកនេះគ្នាក្រុនឈឺលងាគាត់ថាអូណោមិនហើយអីហើយសូមឲ្យញោមឆាប់ជាជូនពរគេមួយម៉ាត់ពីរម៉ាត់ស្រាច់តែគេលៀបឆ្នាំទៅជាទៅគេមិនភ្លេចគុណយើងទេនឹងចឹងអញ្ចឹងផលនៃសាមណៈបប្រតិបត្តិបានអានិសង្ឃក្រាស់ក្រៃណាស់ស្របបីគុណម្ចាស់តោងយកដីបប្រតិបត្តិនឹងឲ្យមែនទេដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខក៏ដើម្បីជាសេចក្តីចម្រើនអស់កាលជាងវែងតទៅនឹងឯងនឹងណាប្រគេនប៉ុណ្ណឹងចុះឲ្យវែងឆ្ងាយទៅទៀតថ្ងៃក៏បាក់សៀលទៅហើយក្រុមការអធិស្ឋានពេកទៅពីម្ដងព្រះបេតាសំរេងដូនដែងទៅមានការខុសខាតលើសលោះមិនសំបីដល់ប្រទេសទឹកចិត្តត្រង់ចំណុចណាកន្លែងណានោះសូមខន្តីអធិស្ឋានអត់ទោសដល់ខ្ញុំកណាថ្មភាពជាចុងចប់សូមបងអូនកងការមហាកសាលគេជូនពួកអស់លោកពុទ្ធបរិស័ទទាំងអស់សូមបានសម្បកប់ជួបប្រទេសតែនឹងពុទ្ធពរទាំងឡាយ4អាយុវណ្ណៈសុខៈវិលៈសម្បត្តិទាំងឡាយ3ទោះទេវតាព្រះទៅទាន
លោកទាំងឡាយប្រាថ្នាពរណាសម្បត្តិណានោះសូមឲ្យបានសម្រេចពរនោះសម្បត្តិនោះដៃអខណ្ឌាយំធម្មទេសនាទេសសាមីទេធម្មវិសេសទេសនាដែលដែលខ្ញុំកាន់ណាថ្មទៀតប្រសិនមកទៅចាប់តែប៉ុណ្ណេះឯងអេវ៉ាសាធុសាធុសាធុអត្តមង្គលណវន្តហាងបាតបាង